ឯកឧត្តមចៅតុលបានលើកឡើងថាក្រោមការដឹកនាំរបស់សម្ដេចតេជោគឺប្រទេសកម្ពុជាស្ថិតក្រោមដំបូលសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សក្នុងនោះវិស័យកីឡាក៏មានសន្ទុះគួរឲ្យកត់សម្គាល់ប្រទេសកម្ពុជាមានការអភិវឌ្ឍរីកចម្រើនយ៉ាងជឿនលឿននិងស្ថិតក្រោមដំបូលសន្តិភាពដ៏ល្អប្រសើរក្នុងនោះវិស័យកីឡាក៏បាននឹងកំពុងមានសន្ទុះខ្លាំងក្លាគួរឲ្យកត់សម្គាល់ផងដែរដែលទាំងនេះគឺក្រោមការដឹកនាំដ៏ត្រឹមត្រូវនិងប៉ិនប្រសប់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនេះជាប្រសាសន៍លើកឡើងរបស់ឯកឧត្តមអធិរាជសេនីយ៍ឯកចៅតុលនាយរងសេនាធិការចម្រុះនាយករងទី1ខុទ្ទកាល័យសម្ដេចតេជោនាយរដ្ឋមន្ត្រីនិងជាមេបញ្ជាការរងបញ្ជាការដ្ឋានអង្គរក្នុងពិធីបិទការប្រកួតបាល់ទាត់ Futsal ពានរង្វាន់ថ្នាក់មូលដ្ឋានលើកទី1នៅស្រុកកោះធំខេត្តកណ្ដាលកាលពីរសៀលថ្ងៃទី17ខែកញ្ញាឆ្នាំ2017ឯកឧត្តមចៅតុលបានបន្តថាវិស័យកីឡាត្រូវបានសម្ដេចតេជោហ៊ុនសែនយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងចំណោមវិស័យអតិភិបជាច្រើនទៀតហើយមួយវិញទៀតថ្នាក់ដឹកនាំនៅក្នុងស្រុកកោះធំបាននឹងកំពុងបង្កើនចលនាកីឡាឲ្យកាន់តែផុសផុលឡើងព្រោះថាមានកីឡាថ្នាក់មូលដ្ឋានទើបមានកីឡាថ្នាក់ជាតិនិងជំរុញឲ្យក្មួយៗកីឡាករដែលជាថ្នាក់ទាំងអស់ខិតខំប្រឹងប្រែងពង្រឹងសមត្ថភាពខ្លួនឲ្យកាន់តែខ្លាំងក្លាហើយគេនិយាយថាលាក់ដូរនៅបច្ចេកទេសបាទមកពិសោធន៍ទៅអូហើយការប្រកួតនេះគឺមានអ្នកចាញ់មានអ្នកឈ្នះគឺកីឡាករដល់3សុខភាពទាំងអស់គ្នាដែលជាជាម្ចាស់ផ្ទះនៅឆ្នាំ2023 SEA Games 2023 SEA Games ដូច្នេះថ្ងៃនេះអញ្ញាតតារឿងរបស់ប្រជាជាតិជួយប្រជាជាតិមកចូលរួមដើម្បីលើករោគអ្នកដែលអរហើយគាត់ទទួលឈ្មោះគាត់ទទួលឈ្មោះទៅប្រគួតនៅឯមុខទី1ទី2ការជួបជុំមានថ្ងៃនេះដោយអ្នកគ្រូអង្គការពីប្រជាជាតិលោកពលឲ្យជួយលោកពលដល់កីឡាករយើងអស់ជួយគូរូបបានជួយគ្នាហើយខ្ញុំមានផែនការតាមក្រុមក្រុមគំនិតពលដល់ឯកឧត្តមសុខលទីក្រុងព្រៃថ្ងៃនេះមានលោកអាភិបាលរដ្ឋបាលស្រុកបានគូរូបថាធ្វើយ៉ាងម៉េចគុំយើងទាំងអស់គុំយើងទាំងអស់នៅមានបានទាត់នៅមានបានផ្ទះបាទអបអរសាទរអ្នកទីតាំងអ្នកទីនៅបៀកអ្នកបកលក្ខណៈទីកន្លែងដើម្បីបងប្អូនហាត់ពឹកពើរៀនសូត្រខាងកីឡាសូត្រយុវជនឥឡូវនេះប្រទេសយើងគឺបានពៀងមាសជាបណ្ដាបណ្ដាមកហើយដូច3នេះពៀងមាស3ដែលវាបានទទួលណាបន្តពីជាង3មកហើយយើងថាប្រទេសយើងបានលើកឡើងលើវិស័យកីឡា
លោកខុលរិនធីប្រធានគណៈកម្មការរៀបចំកម្មវិធីប្រកួតបានបញ្ជាក់ថានេះជាការប្រកួតលើកទី1ហើយក៏ជាមោទនភាពណាស់សម្រាប់មូលដ្ឋានស្រុកកោះធំដែលមានការគាំទ្រយ៉ាងច្រើនពីសំណាក់ប្រមុខរាជរដ្ឋាភិបាលថ្នាក់ដឹកនាំចុះជួយមូលដ្ឋាននិងប្រជាពលរដ្ឋទាំងអស់ដែលធ្វើឲ្យដំណើរការប្រកួតបញ្ចប់ទៅដោយភាពជោគជ័យហើយលោកសង្ឃឹមថាមានព្រឹត្តិការណ៍ធំៗជាបន្តទៀតដើម្បីឲ្យវិស័យកីឡានៅស្រុកកោះធំកាន់តែរីកចម្រើនកម្មវិធីនេះគណៈកម្មការរៀបចំការប្រកួតធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យបងប្អូននៅស្រុកកោះធំទាំងមូលមាន11ឃុំនេះមានភាពសាមគ្គីបាទសាមគ្គីរវាងឃុំមួយកីឡាមួយក្នុងនេះដែរគណៈកម្មការរៀបចំការប្រកួតទទួលបានការគាំទ្រពីមហាជនពិសេសឃុំប្រែកថ្មីនេះតែម្ដងទើបកម្មវិធីនេះកើតឡើងរយៈពេល2ថ្ងៃនៃការប្រកួតយ៉ាងស្វិតស្វាញកន្លងមកនេះក្នុងនាមប្រធានគណៈកម្មការរៀបចំការប្រកួតខ្ញុំបាទយល់ឃើញថាសន្ទុះនៃការគាំទ្រសន្ទុះកីឡាមហាជនគឺមានលបឿនខ្លាំងក្រោមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាធិការហ៊ុនសែនដែលលោកតែងតែមានប្រសាសន៍ថាឃុំមួយកីឡាមួយជាចុងក្រោយខ្ញុំសូមឲ្យមួយមួយជាពេលវេលាដ៏មានតម្លៃពីការរៀនសូត្រពីការងារផ្ទះងាកមកលេងកីឡាដើម្បីមិត្តភាពសុខភាពដើម្បីជាតិយើងរឹងមាំក្រោមអនុសាសន៍របស់សម្ដេចដែលយើងជាម្ចាស់ផ្ទះឆ្នាំ2023សូមបញ្ជាក់ផងដែរថាការប្រកួតខាងលើបានបែងចែកជា3តម្រង់ក្នុងនោះអុយ13មាន12ក្រុមអុយ15មាន16ក្រុមនិងអុយ18មាន4ក្រុមសរុបកីឡាករ300នាក់ដោយធ្វើការប្រកួតគ្នារយៈពេល2ថ្ងៃពេញ។